ជីវិតរបស់សេដ្ឋីនីខុនស៊ូមនីបាក់បីស្រុកថៃនាវ័យ84ឆ្នាំលបីពេញប្រទេសថៃសេដ្ឋីនីវ័យ89ឆ្នាំបានធ្វើឲ្យមហាជនជាច្រើនភ្ញាក់ផ្អើលនិងមនុស្សស្មានរូបសម្រស់របស់លោកយាយដែលមើលទៅស្រដៀងនឹងតុក្កតាបាប៊ីយ៉ាងណាមិញលោកយាយស៊ីវិល័យម្នាក់នេះមានឈ្មោះថាខុនស៊ូមនីហើយមើលទៅជីវិតប្រចាំថ្ងៃរបស់លោកយាយវិញគឺហាក់ហើយសូរសម្បូរចៃមិនតិចនោះទេ ធ្វើឲ្យមហាជនមួយចំនួនចង់ដឹងពីប្រវត្តិលោកយាយកាន់តែខ្លាំងផងដែរតាមប្រវត្តិបានដឹងថាលោកយាយរូបនេះបានកើតតាំងពីជំនាន់សង្គ្រាមលោកលើកទី2មកម្លេះក្នុងត្រកូលអ្នកមានបានស្រាប់ព្រមទាំងមានឪពុកជាឯកអគ្គរដ្ឋទូតប្រចាំនៅក្រៅប្រទេសនាចំនួនលោកថែមទៀតផងលោកយាយក៏បានទៅរៀននៅប្រទេសអង់គ្លេស6ឆ្នាំឯណោះហើយក៏បានទៅរៀនបារាំងតពីឆ្នាំទៀតនៅឯប្រទេសវៀតណាមព្រោះតែកាលនោះឪពុករបស់លោកយាយបានធ្វើការនៅទីនោះ
ហើយលោកយាយក៏បានឲ្យដឹងថាខ្លួនបានកែសម្ផស្សហើយផាត់មុខក្រាស់ៗព្រមទាំងដូរម៉ូតសក់សឹងរាល់ថ្ងៃនេះក៏ព្រោះតែចង់ឲ្យខ្លួនមើលទៅនៅក្មេងហើយស្អាតដូចដើម យ៉ាងណាមិញក៏បានទម្លាយពីគន្លឹះនៃការថែទាំសុខភាពផងដែរគឺត្រូវយកចិត្តទុកដាក់ជាមួយអាហារជាប្រចាំដោយត្រូវបរិភោគបន្លែផ្លែឈើឲ្យបានច្រើនជាងសាច់ព្រមទាំងត្រូវហាត់ប្រាណឲ្យបានច្រើនដូចគ្នា